ខ្ញុំម្ដងទៀតជាមួយនឹងការដាក់ពេជ្រដាក់ពេជ្រដាក់ប្រាក់ដាក់ដៃមុននៅក្នុងហ្គេមរបស់ Pro hai video ni cái chia sẻ đây ở lưới sợi, record thôi nhưng cho lột chậm cho lột chạy lơ mỗi cái đặt sợi record. Ok, chào mừng tao ở kia. Tao cho làm chuyện như mày, cho tụi con sao mày slow bị chụp, chúng mày season mấy nhau nhau số cho chặt Aswan như thế, Aswan chả dùng update được rồi, khăng mày nè. Yo, you slow ping him to download a campy tea. Download a game when you want to be bugged under. That's how I'm not it. Just right on and wait. Tick. We're waiting, you're in, need taking something. Complete jung with all your back. Near room. Younger leap, mood, jung crawl, you know, click, thumb down and chop them. Đã bật thêm cả ốc sọ mùi ở lâu châu hơi chắc bật đầm đờ hơi riêng dùn tích đờ hơi vì tổ này nhầm khọt bàn chú cơ nâng lên tiệm bàn phục nên tôi thờ cho mọi người chia riêng thờ vì tổ bàn mà ngày mùi ở bàn rơ ngày Ok, đây là dùng tay. Hello, ok, anh ấy kia hero đó bà con prok nhom. Đặt lên bật, lưu lên tích sọc mình. Sọc lơ, nhóm sọc lơ sọa này nè. Sọ mơ nà chân dịch bệ hơi thun nà. Ok, đây con nhom. Ê, cái này một đại ở bìa bình luôn pram đô la. Như tôi bông nhóm tôi đặt. Nhưng đã claim Marie Linson Ê Đã Anison Anison đang kìa mưa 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 mưa
ដាក់នេះសិនប្រហែលជាចប់ចប់រមើលនេះតិចសិននេះដាក់នេះដាក់មរឡា096,000 successful okay 6,000 bell oh hero we at hein sao đạ một tiết đang tập bán này này hăng 6,000 bell tiếtมีสำนางเตียปะเอ้ยไปรวยเก่าสเปกโอ้ยมดะยมมันบ้านที่คอดาตะโบงนี่อ๋อเนี่ยเคลมบ้านวิทยาพิบูลบ้านชัดจุงกายจะชัดจุงกายชัดจุงเนี่ยนี่มวยวิทยาพิบูลยิงตัวบ้านอ่ะนี่ตะเกาะมวยด่านึงชั่วโมงยืงเคลมชั่วโมงโจทย์ตัวเคลมบ้านสวาบ้านสวาอากระพลึกสวาอินจมือวิเตอร์บ้านสกินนี่ชัดยุงเนี่ยด่าหมอปอกโอ้สะอาดนี่ชัดยุงนี่ที่กีเปอร์จบลอยๆชัดยุงนี่สำหรับเบียร์จมือโจตูเนี่ยចូលទៅមើលក្នុងចូលទៅមើលក្នុងនេះសិនចូលទៅមើលក្នុងអឺអីចេខ្ញុំឡាយតានេះតិចជួយរៃរស់នឹកសិនជួយជួយចាំតិចចាំតិចអូននេះចូលទៅមើលក្នុងកលែងណែនេះសិនចូលទៅកលែង skin កភ្លើងអូចូលមក claim out នេះអា claim out ស្វាដែលយើងដាក់អស់$5ហើយអា2$នោះខ្ញុំដាក់ក្នុងនោះឲ្យបាននេះ hero វាអត់ស្នាងទេអត់បាន6,000នេះ claim out ទៅនេះបានស្វាបានកភ្លើងជីកកភ្លើងជីកនេះសំណំឡើយបានកភ្លើងជីកមួយទៅស្រីថ្មីដាក់ពាកវាបដោមកឈុតស្វាប្រឡាអត់ស្អាតទេតាមថាស្វាកចាស់យកមកអាប់ដេតថ្មីអូលោករੂខ្លាំងមែនលោករੂហ្នឹងហើយដាក់វាមកនេះចូលទៅមើលកំភ្លើងជែកយកកំភ្លើងជែកទៀតមកដូចយកដូចស្អីទេនេះអត់សំណាងទេកូនខ្ញុំនៅ$5បាន3ឬ90ពេកអើយដាក់$5ថ្ងៃមុនហេញហេញខ្ញុំដាក់តែ$1អាន6,000អានេះតាមមើលដាក់ដល់តាមម៉ោងតាមពេលវាក៏មិនដឹងអានេះ VIP 5បានមួយប្រហែល skin lawyer ខ្ញុំស្មានថាមានឡានទេជាមើលខ្ញុំចាំមើលខ្ញុំមិនបែរខ្ញុំព្យាយាមអូឡានទៅអីអរគុណមើលហើយចូលមកក្លេមនេះទៀតមកក្លេមអាយើងដាក់លុយភ្លេចច្រឡំដៃភ្លេចចូលមកក្លេមអាកលែងអ៊ីវិនដែលយើងដាក់លុយបានអាស្លាបនេះក៏ស្អាតដែរគេនេះក៏លយដែរនេះក៏ស្អាតអានតូននេះថ្មីអ៊ីវិនថ្មីអេលៀនមនុស្សចាញ់វិញច្រឡំចុចច្រឡំដាក់មួយណែចេះតែច្រឡំវិញនេះត្រង់ត្នេះយើងមាន1,800បើកបានទាំងអស់ត្នេះណាត្រង់កន្លែងនេះ1,800មានតែបើកបានទាំងអស់ទេយើងលេងទៅវាឲ្យម្ដងតិចម្ដងតិចរបស់ខ្ញុំដាក់កាលតែបាន6,000ដាក់ទៅបានដែរបើកបានអូខេនេះក្លែមអានេះផ្លេចនេះបានពេចបានពេចថែមទៀតបានពេចថែម30ទៀតហើយបាន50ទៀត
80 ពីលើដែរអស់ដូចជាអស់ហើយដូចជាគ្មានអីច្រើនបាននេះផងក៏អោនេះដូចឡើងលវែលវាអោនេះក៏អត់ហ៊ីឈ្នះ13បិឈលីវាលេង334ឈ្នះបាន13ដងខ្ញុំលេងបាន4-400ឈ្នះអនុមានដងលេងនេះកបចេញថ្មីនេះសេកមានអីស្អាតតើនេះអាស្លាប់សេកទៅលួយចេះអាប់ដេតណាកែតិចកែទួចកលុយលោរូលនេះអ៊ីវិននេះកប់ស្រីបានស្គីលតុកតុកដូចសុខស្រួលទេតើផ្លិតស្នេហ៍បាញ់ងឹបតែនេះក៏អត់